លោកយ៉ាងកណ្ដាលលោកគ្រូមនុស្សជាតិវិទ្យាបទបញ្ជាសម្រាប់ការធ្វើលក្ខណៈបានឆ្លើយមួយទឹក6លោកណាមានការគោរពមួយទឹក6ទីលោកសែនដែលអរគុណមកទឹកជំនួយកម្ពុជាហើយគោរពតាមអរិយការអរគុណបាទ
បាទសួស្តីហើយបងប្អូនមកពីប្រទេសភូមាហ្នឹងណាបាទអរគុណមកបាទបងជិះបាទសូមបងសន្តោសកលាករនៃប្រទេសជាតិកម្ពុជាសូមការសួស្តីI'm going to go to the next one.